បាទសូមគោរពបាទអនុញ្ញាតជំរាបសួរដល់ពុកម៉ែបងប្អូនទាំងអស់បាទដែលតាមដានឃើញគោយន្តប៉ុងក្រោយនេះ តែដល់តែមើលហ្នឹងមកក្រោយមកក្រោយលេខ1មកក្រោយរុញយ៉ាងទៅមុខទាញយ៉ាងមកក្រោយអត់ទេអត់ទេលេខអាយ៉ៃ បាទ អាយ៉ៃត្រូវចឹងហ្នឹងហ្នឹងទេហ្នឹងរុញរុញខ្លាំងព្រោះអាហ្នឹងលេខអាយ៉ៃវាស្ទើមិនតិចបាទនេះគឺគោយន្តគាត់ចាស់ស្រាច់ទេយកមកតែបងប្អូនណាគាត់តែគាត់កាលរៀបមុនគាត់ពិបាកប្រើហើយគាត់យកមកកែ កែដូរដុំបាទដូរដុំដូរមកឈុតមុខនេះក្រោមមកគាត់ស្រាច់គាត់ស្រាច់គាត់បាទដោយសារគាត់រៀបរៀបម្សៅគាត់រៀបជាងបាទជាងគេនៅខាងបាទអឺត្រៀលគាត់យកមកកែបាទកែមុខហ្នឹងបាទកែដាក់លេកែអីចឹងមកអមលេងគាត់គាត់ស្រាច់ចឹងគាត់ធ្លាប់រៀបម្ដងហើយប៉ុន្តែគាត់អឺយកមកកែបន្ថែមទៀតបាទដោយសារគាត់ថាពិបាកប្រើបន្តិចចឹងគាត់យកមកកែតែដូរដុំដូរមុខដូរដុំមុខនឹងធ្វើផ្អកលេខបាទកែមកឈុតស្រាច់ឲ្យគាត់តែម្ដងបាទបាទនេះគាត់ទៅខាងព្រាប តែទៅដាក់លើទួងតងបោកបោកមកខ្លាំងដាក់លើដាក់លើទួងយកមកកងកាឡាកាប់នៅទួងទៀតណាពុកម៉ែបងប្អូនបាទមានចំណាប់អារម្មណ៍បាទឬក៏ចង់កំងបាទប្រភេទគោយន្តប៉ុងក្រោយនេះបាទអាចតំណាក់តំណងមកជាងបានតាមរយៈលេខទូរស័ព្ទ088 95 34 241បាទទីតាំងយើងខ្ញុំស្ថិតនៅភូមិក្រៀមដែរភូមិក្រៀមស្រុកតាមគូខេត្តកំពង់ធំបាទពុកម៉ែចង់ជាក់ច្បាស់បាទនឹងមើល YouTube បាទតាមឬក៏វាយអសខេងរស្មីបាទឬមួយក៏ជាងផាចរីដែតបាទពុកម៉ែនឹងទទួលបានបាទវីដេអូជាច្រើនបាទសម្រាប់តាមដានគូយន្តកងក្រោយនេះបាទចង់កំងមានទូកឈើឬក៏មានទ្រង់ខ្លួនឯងអីចឹងពុកម៉ែបងប្អូនអាចទំនាក់ទំនងបាទចង់រៀបបានបាទអាចទំនាក់ទំនងបានលេខនៅខាងក្រោមបាទចឹងពុកម៉ែបងប្អូនមានដូចជាទូកឈើដូចជាមានទ្រង់ខ្លួនឯងស្រេចបាទដូចជាយ៉ានមានសបកកង់មានអីស្រេចខ្លួនឯងបាទអញ្ចឹងអាចតម្លើងបានយើងមានអីវ៉ាន់ខ្លួនយើងខ្លះអញ្ចឹងចុះយើងអាចមកកែតម្រូវបានយើងអាចយកមកកែប្រើប៉ុងបាននេះគឺផ្អប់លេខសេរីចាស់បាទសេរីចាស់ទេសេរី97អញ្ចឹងគាត់មកកែឡើងដុំកែឡើងវិញកែចូលដុំក្រោមឈុតថ្មីដីគ្រាបាទចំណែកស្ថាននោះនៅមួយគ្រឿងទៀតចាស់គេអត់តមកយកអានោះចេញទៅខាងប្រែវាលប្រែវាលបាទនៅខាងក្នុងនោះខ្ញុំតម្លើងហើយដែរប៉ុន្តែម្ចាស់គេអត់តមកយកទេប្រហែលជា3 4ថ្ងៃទៀតបាទពុកម៉ែបងប្អូនបាទមានចំណាប់អារម្មណ៍បាទកុំភ្លេចបាទតំណាក់តំណងបាទមកជាងបាទតាមរយៈលេខនៅខាងក្រោមបាទមានអីវ៉ាន់ប៉ុណ្ណាកែប៉ុណ្ណឹងបាទសូមអរគុណច្រើនបាទជម្រាបលា។